កម្មវិធីដែលប្រព្រឹត្តនៅក្នុងឱកាសរាត្រីនេះហើយដូច្នេះសូមអញ្ជើញដោយសេចក្តីគោរព ក្នុងឱកាសនេះជាឱកាសមួយប្រកបទៅដោយនក្ខត្តដិតនៃសង្គមគ្រួសាររបស់លោកតាបាសុកនាមទៀនព្រមទាំងលោកបាសិកានាមយ៉ាងកាត់ក៏មានជាធាជ្រះថ្លាបានបំពេញនៅបានអង្គធនទាននិងពុទ្ធាពិសេសដើម្បីដង្ហែចូលការវត្តសិរីមង្គលបារាជគឺនៅខេត្តអាយ៉ាហេតុដូច្នេះហើយកុំអោពេលវេលាដើម្បីយុគរណាសូមអឺចែកចេញទៅជា4ខ បាទខទី1ខ្ញុំប្រកាសណាគឺមានការធ្វើកិច្ចនមស្ការនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តខទី2គឺប្រកាសហេតុហេតុដូច្នេះហើយការប្រកាសហេតុនេះខ្ញុំប្រកាសណាគឺសម្ដែងឡើងទៅដោយលោកគ្រូបណ្ឌិតនាមដុកខទី3គឺអារាធនានិមន្តព្រះសង្ឃធ្វើកិច្ចពុទ្ធាពិសេសចំណែកខទី4គឺឧទ្ទកថាហេតុដូច្នេះហើយដើម្បីកបពេលវេលាឈានទៅមុខបន្តិចម្ដងបន្តិចម្ដងខ្ញុំប្រកាសណាខ្ញុំបាទសូមគោរពអញ្ជើញលោកយាយលោកតាក៏ដូចញាតិញោមពុទ្ធបរិស័ទដើម្បីយើងតាំងចិត្តតាំងស្មារតីដើម្បីធ្វើកិច្ចនមស្ការយកអានិសង្សរៀងៗខ្លួនដូចតទៅបាទហើយដូច្នេះហើយខ្ញុំប្រកាសណាសូមគោរព។